បាទគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាតាំងថ្ងៃនេះក៏យើងមកធ្វើការដោះខ្វេះ5លានកាក់ទៀតដែរគ្នាយើងនៅក្នុងថ្ងៃទី16ខែ6ឆ្នាំ2024នេះ66ដុល្លារហើយមុននឹងធ្វើការដោះខ្វេះនេះខ្ញុំសូមសំណូមពរអ្នកទាំងអស់គ្នាមួយបាទសូមសំណូមពរមែនតែនមកជួយខ្ញុំម្នាក់មួយមកបាទជួយចូលមក TikTok ហើយ follow TikTok ថ្មីរបស់ខ្ញុំម្នាក់មួយមក TikTok ចាស់របស់ខ្ញុំវាផុសអត់ចេញនេះគ្នាយើងបាទខ្ញុំសូមហ្មងបងប្អូនយើងបាទនេះគឺឈ្មោះសាលជីងធីវីនេះជួយមក follow ម្នាក់មួយណាគ្នាយើងនេះអាលើនេះអាក្រមនេះវាផុសវីដេអូអត់ចេញអាខាងក្រមនេះផុសវីដេអូអត់កើតទេអញ្ចឹងអ្នកគ្នាមក follow អាលើនេះមកជួយ follow ម្នាក់មួយណាហើយបើសិនជាអាចអ្នកគ្នាចូលមកមើលវីដេអូនេះហើយជួយខ្ញុំម្នាក់មួយ copy link អាចុច repost នេះចុច repost ហើយនេះចុចអាហ្នឹងឲ្យមួយណាខ្ញុំសុំនិយាយមែនខ្ញុំសុំមែនតើហ្មងគ្នាយើងអត់ស្អីបានសុំអ្នកគ្នាច្រើនទេអញ្ចឹងខ្ញុំសុំអាហ្នឹងមួយហើយឥឡូវយើងមកដោះខ្វះយើងវិញតោះដើម្បីដោះខ្វះថ្ងៃនេះគឺយើងមកធ្វើការទិញចូលកន្លែងម៉ាញមកខ្វាយមិនសិនមកគ្នាយើងចូលម្ដងទៀតដោយសារខ្ញុំចောက်ខ្វះចាស់ហើយយើងចូលមកកន្លែងម៉ាញមកចុយលូតឌីងចូលយូរម្លេះគ្នាយើងមកកុំភ្លេចជួយធ្វើតាមខ្ញុំប្រាប់មិញអ្នកមួយណាខ្ញុំសុំហ្មងគ្នាយើងមកសុំមែនតើណាជីមែនណាខ្ញុំសុំអ្នកមួយខ្ញុំចង់ដើរវិស័យ TikTok ខ្លះនេះចូលកន្លែង market នេះមកហួយហើយដើររកមើលអានេះអានេះខ្ញុំអានដាច់ទេបាទតែយកតែមកទៅអូខេអូខេដល់មកបានមួយបន្តមកទៀតអូខេបន្តមកទៀតដើររកមើលមួយទៀតអេនេះជិតគ្នាតែមកនេះអានេះអូខេបាទប៉ាក់2តមកទៀតចូលកន្លែងនេះមកលេខនេះមកដឹងលេខលីងលីគួយទេបាទខ្ញុំអានដាច់ទេខ្ញុំមិនឯកទេសអង់គ្លេសទេអូខេចូលយកជប៉ុនហ្នឹងមកខ្ញុំចេះតែជប៉ុននេះខ្ញុំចេះចិត្តមើលជប៉ុនអូខេដានបាន5លានកាក់ Let's go Oh my god យ៉ាឥឡូវយើងមកដោះមួយទៀតបាទដោះមក account ទៀតអ្នកគ្នាកុំភ្លេចជួយ subscribe អ្នកមួយផងគ្នាយើងបាទជួយ subscribe អ្នកមួយហើយ follow TikTok ឲ្យអ្នកមួយមកខ្ញុំសុំឲ្យចូល repost ឲ្យអ្នកមួយហងឬចុច repost លើ TikTok ឲ្យអ្នកមួយមកណាគ្នាយើងដល់មាន TikTok ឲ្យជួយអ្នកមួយមកបាទជួយផ្អើលខ្ញុំវាយខ្ញុំវាយផ្អើលអូខេតានិយាយលេងហ៎ចូលមកមួយទៀតអូខេបឺអូខេបឺតមកទៀតអីគេមួយទៀតទេវៃអឺចា map location ឡានជប៉ុនឡានជប៉ុនទៅណាបណ្ដាយជប៉ុននេះជប៉ុនបឺសបឺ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 5លានទៀតតាអែមសែមមកអេប៉ុណ្ណឹងឯងគ្នាយើងបាទអញ្ចឹងអ្នកគ្នាបាទសំណុំពរម្ដងទៀតបាទគ្នាយើងចូលមក follow TikTok របស់ខ្ញុំម្នាក់មួយផងហើយនេះឈ្មោះបាទម្ដងទៀតបាទឈ្មោះសាលជីងធីវីនឹងវាយទៅចេញហើយរួចហើយមកចុចអា repost អាកន្លែង share នេះចុចអា repost នេះឲ្យម្នាក់មួយមកគ្នាយើងបាទសំណុំពរអរគុណច្រើនបាយបាយទាំងអស់គ្នាជំរាបលាជួបគ្នាវីដេអូក្រោយបន្តទៀតបាយបិទទឹកលា